កុំចេះតែរកអ្វីអ្វីឲ្យខ្លួនឯងនោះអប់រំសតិប្បដ្ឋានរកខ្លួនឯងផងកាយវេទនាចិត្តធម៌តើអ្វីជាតួខ្លួនយើងដែលជាម្ចាស់នោះហេតុដែលនាំឲ្យមានសេចក្តីទុក្ខផ្លូវកាយគឺមានច្រើនដូចជាការស្រេកឃ្លានរោគាព្យាធិឧបតវៈហេតុផ្សេងផ្សេងជាដើមបើឲ្យចំតួទុក្ខវេទនាគឺមានអកុសលកម្មជាបច្ច័យចំពោះទុក្ខសោកទុក្ខភ័យទុក្ខក្តៅផ្លូវចិត្តវិញមូលហេតុជាក់ស្ដែងមានតែម្យ៉ាងគត់គឺសេចក្តីប្រកាន់យើងតែងពោលថាផ្លេចខ្លួនពាក្យនេះនិយាយបានក៏ស្ដាប់បានដែររីរងទូទៅប៉ុន្តែគួរឲ្យពិចារណាតាមផ្លូវព្រះធម៌នៅត្រង់ថាតើអ្វីជាខ្លួនហើយផ្លេចដូចម្តេចយើងកើតមកមានទុកជាប់តាមបានជួបនឹងព្រះធម៌មានដំណើរផ្លូវទៅរកទិសដៅរួចចាក់ទុកកាលណាយើងផ្លេចពីដំណើររបស់ខ្លួនឯងរវល់ជាប់នឹងវត្ថុកាមជាប់នឹងភពដោយតណ្ហានេះហៅថាផ្លេចខ្លួនពោលគឺផ្លេចរក្សាចិត្តព្រោះបាត់សតិការខឹងក្រោធកិលេសបាបទាំងអស់សុទ្ធតែជាការផ្លេចខ្លួនផ្ទុយអំពីការមាននៅសតិសម្បជញ្ញៈមនុស្សយើងមានការលំបាកនិងរស់នៅណាស់មិនមែនព្រោះខ្វះប្រាក់ខ្វះញាតិមិត្តនោះទេប៉ុន្តែព្រោះខ្វះកម្លាំងចិត្តមានការអស់សង្ឃឹមក្នុងជីវិតនិយាយពីកម្លាំងចិត្តវិញទោះជាអាចបានអំពីអ្នកដែលយកចិត្តទុកដាក់នឹងយើងក៏ដោយប៉ុន្តែមិនខ្លាំងដូចដែលយើងឲ្យដល់ខ្លួនឯងឡើយត្រូវសន្សំកម្លាំងចិត្តដោយសទ្ធាក្នុងព្រះរតនត្រ័យទើបមានឆន្ទៈជាអធិបតីនៃការអប់រំនៅដើម្បីប្រយោជន៍ត្រូវនឹករលឹកថាយើងជាអ្នកមានបុណ្យទើបបានឈ្នះសេចក្តីស្លាប់ហើយអាចរស់នៅមកដល់ព្រឹកនេះអរគុណអរុណសួស្តីអ្នកដែលប្រទូសនឹងយើងខ្លាំងបំផុតមិនមែនអ្នកដែលប្រែប្រួលចិត្តនោះទេគឺខ្លួនយើងនេះឯងដែលមិនបានយល់ដឹងអំពីការប្រែប្រួលក៏ដូចជាទុក្ខសច្ចក្នុងជីវិតអញ្ចឹងដែរមិនមែនបៀតបៀនចិត្តរបស់យើងឡើយគឺខ្លួនយើងដែលមិនបានកំណត់ដឹងទុកទេតើដែលចេះតែកាត់ទុកចង្អៀតចិត្តឬសោកសៅដំបៅចិត្តនោះឧបាទានខណ្ឌទុកគឺជាមេរៀនថ្នាក់បរិញ្ញាដែលមានលទ្ធផលស្ងប់ចិត្តនិងឲ្យបានរួចចាក់ទុកទៀតផង